ចម្រាញ់ខ្ចីខ្មៅសុទ្ធគុណភាពខ្ពស់ខ្ចីខ្មៅផ្ដល់នូវគុណប្រយោជន៍ជាច្រើនដល់សុខភាពដូចជា ផ្ដល់ថាមពលរាងកាយសម្រួលចលនាឈាមរត់រក្សាលំនឹងជាតិស្ករក្នុងឈាម កាត់បន្ថយហានិភ័យជំងឺពុកឆ្អឹងកាត់បន្ថយហានិភ័យជំងឺរ៉ាំរ៉ៃពង្រឹងប្រព័ន្ធការពាររាងកាយ សូមទទួលទានខ្ញីខ្មៅជារៀងរាល់ថ្ងៃដើម្បីទប់ស្កាត់និងការពារជំងឺមិនឆ្លងផ្សេងផ្សេងៗសូមបងប្អូនទទួលបាននូវសុខភាពល្អគ្រប់គ្រប់គ្នា សូមទំនាក់ទំនងមកកាន់ page ផ្ទាល់ដើម្បីសួរព័ត៌មានបន្ថែម និងជាវផលិតផលខ្ញីខ្មៅសូមអរគុណ អានេះពីរគ្រាប់ហើយអានេះមកកញ្ចក់អានេះមានកញ្ចប់វាបាទពេលរួចអីហើយខ្ញុំហូបឬមួយក៏ខ្ញុំហូបមុនក៏បានដែរអត់អីទេហើយខ្ញុំហូបរាល់ថ្ងៃប្រចាំខែប្រចាំថ្ងៃមកនេះខ្ញុំខំជំរាបប៉ុណ្ណឹងទេព្រោះខ្ញុំធ្លាប់ហូបបើខ្ញុំមិនធ្លាប់ហូបក៏ខ្ញុំអត់ហ៊ានហូបតបផ្សាយ ពីមុនមកអ៊ំមានបញ្ហាសុខភាពអីដែរ ខ្ញុំសុខភាពខ្ញុំក្រោយពីមុនមកវាដូចថាវត្តជើងតូចវារៀងដូចថាអត់ទៅចេញប្រមាណតែដល់ខ្ញុំប្រើអានេះទៅវាដូចគាត់ស្រួលគាត់ស្រួលมันបាន100%ទេក៏ប៉ុន្តែបានក្នុង60 70%អានេះក៏ប៉ុណ្ណឹងឯងខ្ញុំគាត់និយាយប៉ុណ្ណឹងខ្ញុំអត់មានអីទេបងសុខភាពខ្ញុំតែប៉ុណ្ណឹងអត់មានអី។